ដែលសំដែងលោកវិឃូដែលប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសាសាសសន់លុយវ៉លៀនតែតួយ៉ាងគួរដាក់ខ្លួនខ្លាំងចេញថតរឿងម្ដងណាគ្មានចំណុយការជួយជីតែកង់អាគុយទៅមកខ្លួនឯង ដារាសម្ដែងលូវីឃូដែលប្រិយមិត្តកម្ពុជាស្គាល់ច្បាស់ថាជាតួយ៉ាងគួរនោះគឺជាតារាប្រមុខអ្នកដែលទទួលបានប្រជាប្រិយភាពនិងការគាំទ្រខ្លាំងរហូតមកទល់សព្វថ្ងៃនេះលូវីឃូបច្ចុប្បន្ននេះហាក់ផ្ដោតសំខាន់លើអាជីពការងារនៅមុខចំនួនផ្ទាល់ខ្លួនដែលធ្វើឲ្យលោកក្លាយជាតារាហុងកុងសម្បូរទ្រព្យម្នាក់បើតាមឲ្យដឹងទ្រព្យសម្បត្តិសរុបរបស់លោកគឺមានរហូតដល់80លានដុល្លារដោយឡែកថ្មីៗនេះតារាសម្ដែងលូវីឃូបានធ្វើ
ដែលមានអាយុវ័យ56ឆ្នាំរូបនេះកំពុងជិះកង់អាគុយមកកន្លែងថតកូនយ៉ាងសាមញ្ញបំផុតដោយគ្មានចំណួយការណាម្នាក់តាមជួយសម្រួលដល់រូបលោកដោយតារាៗដទៃនោះឡើយសកម្មភាពដ៏សាមញ្ញខ្លាំងរបស់តារាសម្បូរទ្រព្យរូបនេះគឺផ្ទុះផ្អើលខ្លាំងមែនទែនពីពេញបណ្ដាញសង្គមចិននានាដោយអ្នកលេងបណ្ដាញសង្គមខ្លះលន់មាត់សរសើររូបលោកថានេះហើយគឺជាតារាពិតៗនិងជាតារាដែលគ្រប់គ្នាគួរតែតាមគាំទ្រនោះ